តាស៊ីជុនជីទីគោរពប្រជរដ្ឋថាពិបាលនៅថ្ងៃទី5ខែតុលាឆ្នាំ2022បានសម្រេចបន្តអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងគូវីដនិងការរៀបចំដាក់ឲ្យដំណើរការកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារងាយរងហានិភ័យដោយសម្ភាតអតិផរណា រដ្ឋាភិបាលកម្ពុជានៅថ្ងៃទី5ខែតុលាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសបដិមានស្តីពីការបន្តអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងកំឡុងពេលប្រយុទ្ធនឹងជំងឺកូវីដ -19 នឹងការរៀបចំដាក់ឲ្យដំណើរការកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារងាយរងគ្រោះដើម្បីឆ្លើយតបនឹងសម្ពាធអតិផរណានេះបាទតាមសេចក្តីប្រកាសបដិមានដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានសេចក្តីប្រកាសបដិមានបានបញ្ជាក់ថាភី បានច្បាស់លាស់ដែលបណ្ដាមកពីការរិះរាយដាក់នៃជំងឺកូវីដ19ភាពតានតឹងផ្នែកភូមិសាស្ត្រនេនីរួមទាំងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានបណ្ដាលឲ្យមាននេនការកានឡើងនៃថ្លៃទំនិញនិងមហូបអាហារនៅលើទីផ្សារដែលប៉ះពាល់ដល់ជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងគ្រួសារក្រីក្រនិងងាយរងគ្រោះឆ្លៃតបនិងប្រកាសដល់លំដាប់នេះនៅក្នុងស្មារតីប្រងប្រយ័ត្ននិងម៉ាត់ជាតិខ្ពស់រាជរដ្ឋាភិបាលកម្ពុជាបានកំណត់អធិភាពនៃវិធានការអន្តរាគមន៍ នយោបាយសង្គមសំដៅបន្តកួមពីនិងរេសារលំនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងគ្រួសារក្រីក្រនិងងាយរងគ្រោះព្រមទាំងកាត់កូបញ្ថែមនៅក្នុងការៀបចំផ្ដោតនៃការគ្រប់គ្រងជីវភាពរបស់គ្រួសារកលដៅដែលងាយរងហានិភ័យផងដែរក្នុងនេះរាជរដ្ឋាភិបាលសម្រេចដាក់ចេញនូវវិធានការអន្តរាគមន៍ជួយសង្គមដូចខាងក្រោម 1. ការបន្តអនុវត្តនៃកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនដល់គ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងកំឡុងពេលប្រយុទ្ធនឹងជំងឺកូវីដ -19 9ដែលលើកឃើញពីភាពចាំបាច់ໃນក្នុងការបន្តជួយរស្មីលំនឹងនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្រីក្រនិងងាយរងគ្រោះជាពិសេសនៅក្នុងបរិបត្តិនៃការទទួលរងនៅផលប៉ះពាល់ទ្វេដងពីវិបត្តិជំងឺ Covid-19 និងការកានឡើងថ្លៃតំនិញដែលផ្ដល់ផលប៉ះពាល់ផុសពាល់ធ្ងន់ធ្ងរដល់ពួកគាត់រាជរដ្ឋាភិបាលសម្រេចបន្តអនុវត្តនូវកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងកំឡុងពេលប្រយុទ្ធនឹងជំងឺ Covid-19 រហូតដល់ដំណាច់ឆ្នាំ2020 និងបន្តពិនិត្យនិងវាយតម្លៃស្ថានភាពនៅរៀងរាល់3ខែម្ដង ពីការរៀបចំបានឲ្យដំណើរការនៅគណៈវិធិឧបធម្មសាច់ប្រាក់ជួនគ្រោសាងៃរងហានិភ័យដើម្បីឆ្លើយតបនឹងសម្ពៀតអតិភរណារីករដ្ឋាភិបាលសម្រាប់រៀបចំនឹងបានឲ្យដំណើរការនៅគណៈវិធិឧបធម្មសាច់ប្រាក់ជួនគ្រោសាងៃរងហានិភ័យក្នុងកំពុងពេលមានសម្ពៀតអតិភរណាដែលជាគណៈវិធិជំនួយសង្គមពិសេសមួយមានគោបំណងជួយសរុបយកសម្ពៀតពីការកាន់ឡើងខ្ពស់នៃអតិភរណានេះក្នុងមួយក្រីនឹងផ្ដាជួនគ្រោសាប្រជាប្រដ្ឋងៃរងនៅហានិភ័យ ហើយនៅទូទាំងប្រទេសកម្ពុជាដែលនឹងត្រូវបានកំណត់អត្តសញ្ញាណច្បាស់លាស់និងត្រឹមត្រូវរាជរដ្ឋាភិបាលតាមរយៈក្រសួងផែនការដែលជាសេនាធិការនឹងចាប់ផ្ដើមកំណត់អត្តសញ្ញាណក្រុសាងងាយរងហានិភ័យនៅទូទាំងប្រទេសកម្ពុជាប្រជាពលរដ្ឋគោដៅនឹងមានជីវភាពទៀបនិងមានភាពងាយរងគ្រោះដែលមានលក្ខណៈសម្បត្តិឆ្លើយតបទៅនឹងលក្ខខណ្ឌវិនិច្ឆ័យនៃក្រុសាងប្រជាពលរដ្ឋងាយរងហានិភ័យនៅទូទាំងប្រទេសនឹងតទៅបាននៃការវា يد ំឡៃតាមរយៈការធ្វើក َيْ សម្ភារតាមទរស័ព្ទ និងថេប្លេតនៃអាជ្ញាធរមូលដ្ឋាននឹងមានការគាំទ្រពីកម្លាំងស្ម័គ្រចិត្តក្រោមការដឹកនាំនឹងក្របក្រងដោយกระทรวงផែនការនិងដែលមានការស្របសម្រួលពីក្រមប្រកាសជាតិគំពីសង្គមភៀបងៃរងគ្រោះនៃគ្រួសារប្រជាពលរដ្ឋងៃរងហានិភ័យត្រូវបានកំណត់ដោយផ្ដោតទៅលើគ្រួសារដែលរស់នៅក្នុងកៀកនិងបន្ទាត់នៃភៀបក្រ័យក្រដែលមានរូបមេជោនៅក្នុងគ្រួសារនោះនៅជន់ទាំងឡាយដូចទៅទៅជន់មានពិការភាពកុមារអាយុក្រោម2ឆ្នាំជន់ចាស់ជរាមានអាយុចាប់ពី 60ឆ្នាំឡើងសត្រីជាមេគ្រូសាស្ត្រនឹងរសនៅដែលគ្មានស្វាមីគ្រូសាស្ត្រដែលមានសមាជិកសត្វជាកុមារនិងមនុស្សចាស់ចរិយាมันមានសមាជិកគ្រូសាស្ត្រអាយុពី19ដល់59ឆ្នាំកម្រិតប្រាឧបធម្មយនកានិតិវិធីនឹងការប្រឆេទនឹងការដាក់ឲ្យដំណើរការគណៈវិធិឧបធម្មសាច់ប្រានេះនឹងត្រូវកំណត់ដោយសិកដីសម្រាប់របស់ប្រធានក្រុមប្រកាសាជាតិគមពីសង្គមនេះពេលក្រោយ